គម្រោងការរបស់ខ្ញុំកំណត់ស្មារតីដែលត្រូវធ្វើក្នុងពុទ្ធសាសនានឹងមានច្រើនជាអនាគតទៀតដើម្បីជួយជ្រុងពុទ្ធសាសនាកាលណាបើមនុស្សទាំងអស់ក្នុងសង្គមជាតិមានអត្តចរិតជាអ្នកស្ងប់ស្ងាត់មានសីល5មានសីល8មានសីល10ពីខុសសំសំទៅល្អទូទាំងប្រទេសហើយឈ្មោះថាយ៉ាងមិនប្រទេសមានសន្តិភាពឯងឯងដោយមិនបាញ់ចាំបន្តព្រួយព្រោះកលឹះធំណាស់កៅសិលធររបស់សង្គមហើយសពថ្ងៃនឹងចង់បានណាមិនមែនចង់បានតែចាស់ចាស់ទេដូចឯដំលើថាតែចាស់ចាស់អាត្មាក៏គិតឃើញចឹងដែរស្មៃចង់បានធរស្ងប់នឹងមានលោកហ៊ុនព្រមស្រទប់តាំងពីកុមារាកុមារីយុវជនយុវនារីពួកបញ្ញវន្តពួកនិស្សិតគ្រប់ស្ថាប័នទាំងអស់រហូតដល់មានកម្រិតមួយនេះប្រហែលជាកម្រិតនឹងគេអាចថាមហិច្ឆតាក៏បានដែរមានកំណត់ថាឆ្នាក់ដឹកនាំប្រទេសទាំងអស់គ្រប់ស្ថាប័នអ្នកធ្វើការងាររដ្ឋទាំងអស់គួរតែរៀនថតរៀនផ្លូវលោកចេះដល់បរិញ្ញាដល់បណ្ឌិតអ្វីទាំងអស់ប៉ុន្តែលូត្រាតែអប់រំចិត្តសិនសុំទៅធ្វើឆ្នាក់ដឹកនាំទៅត្រឹមត្រូវនេះមានកំណត់ដល់ប្រាំងដែលបង្កើតពុទ្ធធម្មនុញ្ញវណ្ណតរៈនៃប្រជាជនចក្រកម្ពុជានេះគឺមានបំណងថាអ្នកធ្វើការទាំងអស់អ្នកដឹកនាំប្រទេសទាំងអស់គឺត្រូវតែចេះដល់ណាក៏ដោយគឺត្រូវតែអប់រំចិត្តសុំទៅធ្វើអ្នកដឹកនាំគោលការណ៍ចាំបានអញ្ចឹងប៉ុន្តែកម្រិតនេះគេអាចថាមហិច្ឆតាក៏បានប៉ុន្តែសួរថាកម្រិតដែលខាងឡើងអញ្ចឹងដើរទៅអីបើសិនជាមនុស្សទាំងអស់ទៅដឹកនាំគេមិនដឹកនាំខ្លួនទេនឹងត្រូវសម្លាប់គេទាំងអស់ជាសោះនឹងត្រូវបំផ្លាញចិត្តមាតុភូមិតែអត់មានសិលធម៌ហើយឲ្យតែកាន់ព្រៃឈើកាប់ព្រៃឈើនោះអស់ជាសិទ្ធិជាចិត្តនិយាយផងផងមានយោបាយខ្រចឹងដែរ